ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមិនមែនអ្នកនាងសុនសៀវមៃបង្ហោះសារមួយដាក់ផ្លែផ្កាយ៉ាងចាក់ដោតក្រោយជីវិតកំពុងផ្អែមល្ហែមជាមួយគូស្នេហ៍ចាជឿជាក់ប្រិយមិត្តអ្នកលេងបណ្ដាញសង្គមប្រកាសជាស្គាល់ច្បាស់ហើយកីឡាករដ៏ល្បីគឺអ្នកនាងសុនសៀវមៃ តាមរយៈការចូលរួមប្រកួតផ្នែកកីឡាតៃក្វាន់ដូដែលនាងតែងតែធ្វើឲ្យមហាជនជាច្រើនមានមោទនភាពចំពោះនាងដែលឡែកជំទាវវ័យក្មេងរូបនេះបានរៀបរាប់ថាផ្លែឡាមទោះមុតយ៉ាងណាក៏មិនអាចយកទៅកាប់ដើមឈើបានពូថៅទោះរឹងមាំយ៉ាងណាក៏មិនអាចយកទៅកោពុកមាត់បាន មនុស្សម្នាក់ម្នាក់សុទ្ធតែមានចំណុចល្អផ្សេងៗពីគ្នាហើយសមត្ថភាពក៏មានខុសៗគ្នាដែរចូលឲ្យតម្លៃមនុស្សដែលនៅជុំវិញខ្លួនរបស់អ្នកចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា